ឡាក់លេថាយើងជាពុកវាបើអត់ប្រាំងចាយគួរចេះគិតពិចារណាលើកដៃនេះណាសំពះសំទៀនអញទៅណែមិនស្រីកចាស់អញប្រាប់ហោអីឲ្យច្បាស់មុននឹងហោឯងនេះតាមាត់ថាអញជាប្តីហោឯងហោឯងគួរតែគិតពិចារណាចេះខ្មាស់ខ្លួនឯងផងបានហើយវិជ័យសំដីបងប៉ុន្មានឆ្នាំមុនអត់ដូចចឹងទេពេលនេះបងឯងបានមានបងឯងភ្លេចចូលបងឯងភ្លេចកូនដែលបីស្ទឹងនៅនឹងដៃបងឯងសន្យាជាមួយខ្ញុំត្រឹមតែ3ថ្ងៃប៉ុណ្ណោះបងឯងមកពេញរបស់របរធ្វើបន់អាណាសុនចាមួយជួយនឹងឯងណាអាណាសុនចាមកនេះចាចេញពីផ្ទះអញកុំអញក្រាស់បានហើយបានហើយបើសិនជាពុំមិនទទួលស្គាល់ពួកខ្ញុំក៏បានចូលទៅវិញចាំបាច់វិញខ្ញុំនឹងមើលខ្ញុំធ្វើអីបើអញជាពុករបស់នាងឯងបានហើយក៏មិនបាច់កូននេះទៅក៏ជាពុកខ្ញុំមែនទេម៉ែចាំបើគាត់ជាពុកខ្ញុំហើយដើម្បីគាត់ធ្វើបែបនេះដាក់ខ្ញុំនឹងម៉ែដេញពុកចេញពីមានកូនធ្វើដាក់ចឹងនេះកូនអើម៉ែសុំទៅអើពុកឯងមើលសិនជាគេប៉ាសម្ដីបែបនេះដាក់ម៉ែហើយកុំអស់សង្ឃឹមណាកូនណានៅមានម៉ែឈប់សិនម៉ែខ្ញុំចង់និយាយតែបន្តិចទៀតទេក៏បានបើសិនជាពូមិនស្គាល់ឈាមមួយដុំនេះពូមិនទទួលខ្ញុំថាជាកូនក៏បានក៏ប៉ុន្តែបើសិនជាពូបានធ្វើអ្វីខុសនោះពូនឹងមានពីបដិសេធអីអស់មួយជីវិតមិនធ្វើយ៉ាងណាបានហើយហោឯងនេះអញគួរតែកើណាបើអញនៅបន្តិចទៀតអញនឹងសម្រាប់ចោលទាំងអស់តែកើចូលបងទៅសម្រាប់ទៅយកវិញមើលតែសម្រាប់តែរបស់បន្តិចទៀតអត់ទៅតាមក្រៃហើយណាបានហើយណែមិនកញ្ចាស់ទាំងម៉ែទាំងកូននេះរហែមរហែមមិនដឹងថាមកពីណាទេមកក្នុងវិមានយើងនេះបើថាចង់សុំប្រាក់សុំtiềnណាប្រាប់យើងតាមត្រង់មកវិញយើងមិនចិត្តអាក្រក់ទេ200 300នោះតែនេះមកចោលថាពុកយើងនេះជាពុករបស់មីហងឯងនៅទេខ្ញុំសុំទៅយ៉ាងម៉េចថាដែលខ្ញុំនិយាយទៅខុសប៉ុន្តែកុំតែនេះអៀងថ្ងៃណាមួយនេះនឹងដឹងខ្ញុំឆាត់ណាមនុស្សប្រុសសំដីក៏បាត់សឹងតែមិនទេខ្ញុំឆាត់ថ្ងៃនេះសោកខំថាលៀងមិនឆាត់ទៅថ្ងៃក្រោយទៅចុះមិនឆ្អែតនោះទេរូបរឿងរបស់យើងនេះនៅក្មេងស៊ីវិល័យមិនได้រូបរឿងរបស់មីហងឯងជុកខ្លួនទេអញចាស់ស្បែកនឹងសៀវហើយខ្លួនឯងចូលចិត្តនោះទេឈប់សិនមិនឈប់ចាំមិនចាំយ៉ាងម៉េចចង់ស៊ីអញស៊ីមកខ្ញុំមិនចង់ស៊ីមនុស្សមិនឆ្លៃអ្នកសើខ្ញុំមិនចង់ស៊ីមនុស្សថោកទៀតដូចជាមីទេបើសិនជាមីល្អនោះមីមិនដើរយកប្តីគេទេបើសិនជាកូនខ្ញុំប្រើសម្ដីមិនសមខ្ញុំសុំទោសខ្ញុំក៏មិននៅទីនេះខ្ញុំឆ្អែតខ្ញុំខ្មាស់តែទាំងអស់គ្នាណារក្សាអត់មិនជឿថាទេខ្ញុំទៅដល់អូខេទៅវិញណាកូនម៉ែគាត់ខ្ញុំធ្វើអីខ្ញុំចង់ជួបមុខពុកនឹងម៉ែ
ធ្វើដំណើរមួយណាម៉ែនេះម៉ែយ៉ាងម៉េចហើយយ៉ាងម៉េចហើយម៉ែកម្លាំងកាយអត់ទាំងកម្លាំងចិត្តដែលសក្តិ18ឆ្នាំមកនេះបើជាម៉ែបានទទួលនៅភាពឈឺចាប់តែហេតុអីបានជាសម្ដីបងអើយប្រមាថមើលងាយខ្សំបែបនេះទាំងខ្ញុំស្រឡាញ់បងប៉ុណ្ណាសូមទ្រាំលំបាកវេទនាយ៉ាងណាខ្ញុំនៅតែនឹកបងឯងគ្រប់ពេលហើយខ្ញុំមិននឹកស្មានទេបងថាបងឯងចិត្តណាស់បងឯងមានប្រពន្ធបងឯងភ្លេចខ្ញុំហើយនឹងកូនដល់កំសត់មួយនេះខ្ញុំសប្បាយចិត្តណាស់ក៏ប៉ុន្តែមិននឹកស្មានថាថ្ងៃនេះខ្ញុំបានជួបពុកហើយពុកធ្វើបែបនេះជាមួយនឹងម៉ែនិងខ្ញុំទេមិនអីទេណាម៉ែម៉ែឈប់សម្រាកទឹកណាទោះបីជាយ៉ាងណាក៏ដោយក៏ម៉ែក៏មានខ្ញុំនិងប្អូនប្រុសដែរណាម៉ែពិតមែនហើយម៉ែនៅមានខ្ញុំហើយដល់បងខ្ញុំសន្យាជាមួយម៉ែថាក៏នឹងខិតខំប្រឹងប្រែងរកប្រាក់មិនធ្វើឲ្យម៉ែពិបាកចិត្តទេណាម៉ែម៉ែនេះម៉ែសម្លឹងមើលមកអើយខ្លាចចិត្តអីម្ល៉េះដូចអីដូចម្ល៉េះកូនតែបើជាគេមិនទទួលស្គាល់សុទ្ធអីកូនឯងគ្រប់មើលចង់ឃើញពុកចង់មានពុកឯឡូវម៉ែសុំទោសណាកូនណាម៉ែយកពុកឲ្យកូនឯងអត់បានមិនមែនជាកំហុសរបស់ម៉ែទេម៉ែពុកបន្តខ្លួនឯងខ្ញុំធ្វើចាប់ណាបងរត់ពីសំដីឲ្យបងឯងនិយាយជាមួយខ្ញុំបងឯងមកភ្លេចអូតែខ្ញុំនៅចាំចាំមិនឆេបម៉ែរក្សាចាំម៉ែស្រវឹងភ្នែកណាម៉ែនៅទីនេះក្តៅដល់កូនហើយទីមកពីក្តៅពេកហើយយកមកកដាច់ដេកក្នុងបលុបបន្តិចមកអស់តោះម៉ែតោះសម្រាប់ទីនេះសំទោសដល់ម៉ែតាម៉នីបាត់ម៉ែរក្សានេះម៉ែមិនដឹងយ៉ាងម៉េចទេបើសិនជាគ្មានឱកាសលើក្រោយមិនថាជីវិតម៉ែរស់ដឹងឬក៏អត់ម៉ែសុំដំណើររក្សាកូនឯងជាកូនបងមើលថែប្អូនបងមានតែពីអ្នកបងឲ្យនឹងប្អូនតែប៉ុណ្ណោះកូនឯងត្រូវតែចេះស្រឡាញ់គ្នាកុំឆ្លុះគ្នាណាកូនណាម៉ែសបាត់ពេកចុះតែបែបបាត់ជាមួយនិយាយអញ្ចឹងម៉ែមិនបាច់និយាយច្រើនទេណាម៉ែណាម៉ែសម្រាប់សិនទៅបើសិនជាម៉ែសវ៉ាភ្នែកម៉ែអស់កម្លាំងម៉ែសម្រាប់មួយសំទូនណាកូនណាបើសិនជាដល់ពេលថ្ងៃរសៀលបន្តិចមេឃត្រជាក់ដាស់ម៉ែផងយើងដើរទៅផ្ទះទាំងអស់គ្នាម៉ែទៅផ្ទះថ្ងៃក្តៅមិនកើតទេអីទេម៉ែឈប់សម្រាប់ទៅមិន
ស្គាល់ខ្ញុំបានរស់ជុំគ្រួសារយើងក៏ប៉ុន្តែពេលដែលទៅដល់នោះមកជាមានរឿងនេះកើតឡើងហើយទៅបានជាពុកធ្វើបែបនេះអូបុកឯបងខ្ញុំគ្រាន់តែលឺបងធ្វើម្នាក់នោះគឺជាឪពុករបស់ខ្ញុំសប្បាយចិត្តខ្លាំងណាស់ក៏ប៉ុន្តែខ្ញុំមិននឹកស្មាត់ទេនៅពេលដែលខ្ញុំជួបខ្លួនគាត់មកជាដៃទឹកបែមើលហើយធ្វើបាបពួកយើងទេចុះហេតុអ្វីមកជាគាត់ចាប់ដាក់អ្វីម្ល៉េះបងមិននឹកស្មានដូចគ្នាណាមនីបងមិននឹកស្មានទេថាពុកធ្វើបាបយើងទាំងពីរនេះគាត់មិនទទួលស្គាល់យើងថ្ងៃនេះអូនឈប់ខ្វល់ពីរឿងនេះទេសំខាន់ពេលនេះយើងគិតពីម៉ែជួយថែរក្សាម៉ែឲ្យបានល្អពិតមែនហើយបងទោះបីជាយើងគ្មានពុកក៏ពិតមែនក៏ប៉ុន្តែយើងនៅមានម៉ែណាបងណាម្នេះបាទបងនេះមេដូចជាងនៅចង់រកភ្នែកយ៉ាងមិនទេអូនចង់ដាស់ម៉ែឲ្យធ្វើដំណើរទៅមុខម៉ែនេះមេរត់ភ្លេងហើយម៉ែឆាប់ក្រោកមកម៉ែកូន
ចានការកន្លងផុតមកហើយបាទខ្ញុំคลิปឆៃអំពីផ្ទះសម្បែងរបស់ខ្ញុំ
ដើម្បីមកសិក្សាតម្រូវវិជ្ជាការជាមួយលោកគ្រូឥឡូវខ្ញុំបានលាលោកគ្រូរជស្រោចហើយអស់លោកគ្រូហើយខ្ញុំលាហើយណាលោកគ្រូអរគុណណាស់ដោយលោកគ្រូខំបង្ហាត់តម្រូវវិជ្ជាសពបែបយ៉ាងមកលើសិស្សពេលនេះសិស្សបានសម្រេចគោលបំណងដោយក្តីប្រាថ្នាហើយសិស្សលាហើយលាទាំងអាឡ័យរៀនសសលាហើយលាទាំងអាឡ័យសុំពីចំណាំសស្ដាយណាស់ដោយសារមិនបានតបស្នងធំទេដែលលោកគ្រូខំបង្ហាត់តម្រូវវិជ្ជាសពបែបយ៉ាងលើសិស្សអ្វីដែលសំខាន់គឺក្តីប្រាថ្នាគោលបំណងសិស្សបានដល់គោលដៅសិស្សសប្បាយចិត្តខ្លាំងណាស់ក៏ប៉ុន្តែអ្វីដែលមោះមកនៅក្នុងចិត្តសិស្សគឺសិស្សអត់បាននៅបំរើតបស្នងសងគុណលោកគ្រូវិញលោកគ្រូសិស្សនឹងយកតម្រេះវិជ្ជាដែលលោកគ្រូខំបង្ហាត់បង្រៀននេះចុកទៅបំរើនៅក្នុងសង្គមរបស់យើងណាលោកគ្រូសិស្សមិនយកតម្រេះវិជ្ជាដែលលោកគ្រូខំបង្ហាត់បង្រៀននេះទៅសាប់ព្រមឲ្យសង្គមគេស្អប់ខ្ពើមឡើយអ្វីដែលសំខាន់គឺឪពុកម្ដាយប្អូនស្រីប្រកបជារងចាំមើលផ្លូវសិស្សជាមិនខានឡើយរយៈកាលច្រើនថ្ងៃច្រើនខែកន្លងផុតមកនេះសិស្សមានការរលឹកដល់លោកឪពុកនិងអ្នកម្ដាយប្រកបគឺជាអ្នកមានគុណរបស់សិស្សដែរហើយកាន់តែខ្ពន់ទៅហើយឆាប់ធ្វើដំណើរទៅមុខទៀតសិនសម្លាញ់ចិត្តអូនតើបងដឹងទេទោះបីជាបងធ្វើបែបនេះដល់អូនក៏ដោយតែអូននៅស្រឡាញ់បងពេលនេះអូនស្លាប់ហើយបងអើយកូនប្រុសស្រីរបស់យើងរស់វេទនាណាស់បងសូមឲ្យបងឯងទៅមើលកូនផងខ្ញុំផ្ញើកូនផងណាបងណាអត់ពីអូនទៅអត់មានអ្នកណាទេគឺមានតែបងជាឪពុករបស់កើតរបស់គេខ្ញុំផ្ញើកូនផងណាបងដូចញ៉ៃខ្ញុំផ្ញើ
នេះខ្ញុំចូលសាប់ឃើញប្រពន្ធរបស់ខ្ញុំយ៉ាងម៉េចគេស្លាប់ហើយហ៎ពេលងាប់បាត់ហើយពិតមែនទេខ្ញុំយកសាប់ឃើញប្រពន្ធរបស់ខ្ញុំគេមកប្រាប់ថាឲ្យខ្ញុំទៅជួយមើលថែកូនរបស់ខ្ញុំផងនេះដឹងខ្លួនវិញហើយនេះមានន័យថាម៉េចមានន័យថាយ៉ាងម៉េចអត់សំណវិញហើយទៅមកវិញទៅប្រពន្ធរបស់ខ្ញុំគេស្លាប់មែនទេnên bị sao mình thế? Sao mày đây? Hiểm đánh, bị cháy. Đặt một kẹo cho ba. Thằng hiểm đánh lúc bị cháy cháy tới. À mà nữa bị cháy. Mày biết làmไรxem làm vô kia thôi. Đâu phải vô đây nè. Vô đây ba tập bóp làm khai tay vào nó. Rồi bóp làm khai cửa anh có gì hay không? Mày tên là anh thằng mày. Mày đưa anh cho con. Nó ổn đó. Bắt đầu xử lý chân. ខ្ញុំខំស្រាញ់ខ្ញុំបោះបោប្រពន្ធកូនរបស់ខ្ញុំចោលទីបំផុតនាងប្រើភាសាដាក់ខ្ញុំបាទស្រីកងោកនេះស្រីតណ្ហាក្រាស់នាងត្រូវការទេត្រូវការយ៉ាងម៉េចនេះណាឯងដឹងថាផ្ទះរបស់ខ្ញុំមិនមែនជាផ្ទះរបស់វិជ័យឯងទេមែនទេបាទខ្ញុំនឹងចាក់ចេញពីនេះខ្ញុំទៅរស់នៅជាមួយប្រពន្ធកូនរបស់ខ្ញុំវិញតែចាក់អស់មនុស្សអត់បានចាស់ពីមុនបានចាស់តែឡើយវាគ្មានបានកាយទៀតទេតែនេះចាំទុកអំពើរបស់អ្នកនាងធ្វើនាងមិនទទួលផលកម្មតែនាងធ្វើចាក់ជាមិនខាត់ទេតែសម្រាប់បំពាក់មកកំ pl នេះយើងមិនព្រមយកណាទុកយកគ្រាន់តែលក់ដើម្បីបានលុយធ្វើបុណ្យខ្មោចរបស់ប្រពន្ធវិជ័យឯងចាស់តែចាក់ទុកជាយើងនេះធ្វើបុណ្យឲ្យទៅនៅចាស់តែស្រីព្រោះអត់មកចាំសិកំព្រួទាំងម៉ែកំព្រួទាំងកូនទាំងម៉ែទាំងកូនស្រីឈួតស្រីល្មមស្រីឈួតម៉ែឃើញទេតែផលតែម៉ែយកប្តីគេតែបងណាដើរត្របែខ្ញុំមិនថាទេតែនេះខ្ញុំណាអត់ទាំងម៉ែអត់ទាំងកូនក្តៅហើយចាំមិនណាក្តៅចិត្តដល់ម៉ែចាំមកយកតំពុកតែតុកស៊ីផងតុកស៊ីនេះជាកំហុសរបស់ម៉ែណាម៉ែតែម៉ែឲ្យកូនសំតោកូននិយាយលេងទេម៉ែក៏ពិបាកចិត្តម៉ែធ្វើខ្លួនស្អាតរកប្តីមួយទៀតណាម៉ែហើយម៉ែចង់បាត់ប្តី20ទៀតកូនស្រី20ទៀតក៏អត់ខ្វល់ដែរម៉ែកូនស្រីម៉ែ2នាក់នេះគឺជាបន្តចិត្តរបស់ម៉ែតែចិត្តម៉ែជុំពេលវេលាទាំងអស់ម៉ែណាអត់វិជ័យចង្រៃយកនេះពេលលេងបានកាសសម្រាប់ម៉ែទៀតហើយមែនហើយម៉ែតែក្បាលវាចេញទៅតាមល្អណាកូនមែនហើយកូនណាចាំម៉ែណារកប៉ាឲ្យកូនឯងមួយទៀតចាំម៉ែរកម៉ែក៏បានដែររកម៉ែទៀតមកម៉ែមែនហើយព្រោះអាចជុំពីតែម្ដងម៉ែហើយចាំម៉ែរកต้องទៅសម្រាប់ណាម៉ែម៉ែហើយខ្លួនអត់ស្អាតណាម៉ែមិនខ្វត់ទេផ្នែកនៅលើលោកនេះបាត់ម៉ែណាម៉ែអូណាកូនស្រីម៉ែមែនហើយអញ្ចឹងចូលទៅក្នុងទៅកូនម៉ែលក្ខណៈកូនប្រុសកូនស្រីឪពុកពេលកូនហើយណាពុកខោឲ្យកូនពុកខោហើយពុកគឺជាមនុស្សអាក្រក់បំផុតបោះបោកូនចោលមិនទទួលស្គាល់កូនធ្វើបបប្រពន្ធរបស់ខ្លួនឯងអ
ណាអូនសំឡាញ់មាសអើពុកអើចូលស្បថោបងប៉ុន្តែមិនកំហុសអូនណាបងជួយទេបងលើកពលទឹកមកទៅបងអូនវាជួយបងអូនហើយក៏ពេលនោះបងវងវិញស្មានណៃយ៉ាងនេះមិនស្គាល់ប្រពន្ធកូនរបស់ខ្លួនតែពេលនេះទៅបងដឹងខ្លួនថាជាអូនសូមបានរបស់បងជាការបាត់ឬមួយកោជាការមិនពិតអូនអើយបើសិនជាការពិតមែនតើឲ្យបងធ្វើយ៉ាងណាចំពោះបងអូនលក្ខណៈអូថ្ងៃសាឡាម៉ាខ្ញុំមកសានភ្នំមកតែវិញ្ញាណក្ខន្ធមកនៅទីនេះទេខ្ញុំនឹកមកណាខ្ញុំនឹកមកខ្លាំងណាស់ណាម៉ែចង់ឲ្យម៉ែចាប់ជាតិថ្មីម៉ែកុំនៅវល់ជាមួយនឹងកូនទាំងពីរនាក់ឯណាម៉ែណាខ្ញុំនឹងតស៊ូពីអ្នកប្អូនប្រុសរបស់ខ្ញុំទោះបីជាមានរឿងអ្វីក៏ដោយកូនក្រែងលើពុកកូនធ្វើបាបខ្ញុំអីពុកអត់ធ្វើបាបកូនទេតែនេះជាភ្នូររបស់ម្ដាយកូនមែនទេកូនបើសុខខ្ញុំបែបនេះមានន័យថាយ៉ាងម៉េចពិតមែនហើយនេះជាភ្នូររបស់ម្ដាយរបស់ខ្ញុំជប់ហើយពូថាពូទៅពុកគឺជាពងរបស់កូនទៅពីនេះអត់ទេលោកពូហើយលោកពូកុំបំបាច់សួរថាភ្នូរនេះគឺជាភ្នូររបស់ណាដែរព្រោះឲ្យលោកពូមិនមានតើចូលសាច់ឈាមជាមួយគ្រួសាររបស់ខ្ញុំទេអើពុកសុំទោសណាកូនណាពុកសុំទោសពុកសុំទោសពិតមែនណាកូនលើកលែងទោសឲ្យពុកផងណាកូនណាកូនយល់ថាពុកគឺជាឪពុករបស់កូនតែកូនបដិសេធមិនទទួលស្គាល់ពុកដោយសារតែខឹងពុកធ្វើបាបកូនពីថ្ងៃមុនមែនទេមែនទេកូននេះថ្ងៃនេះមែនទេ
ដែលពូមកបកស្រាយថាពូព្រមទទួលកំហុសទាំងអស់ក៏ប៉ុន្តែពូក៏លែងមើលភ្នំម្ដាយរបស់ខ្ញុំចុះគ្រាន់តែម្ដាយរបស់ខ្ញុំឈានជើងចាក់ចេញពីវិមានរបស់ពូម៉ែខ្ញុំក៏សម្រក់ទឹកភ្នែកក៏ឈឺចាប់ណាស់គាត់ណាបណ្ដាសម្រក់ទឹកភ្នែកបណ្ដានិយាយប្រាប់ខ្ញុំថាគាត់អស់សង្ឃឹមក្នុងជីវិតរបស់គាត់ហើយម៉ែខ្ញុំគាត់អស់សង្ឃឹមក្នុងជីវិតព្រោះតែមានប្តីចិត្តសាហាវបែបនេះសម្រាប់ខ្ញុំមិនអីទេខ្ញុំអាចទទួលយកបានទោះបីជាពូធ្វើបាបខ្ញុំប៉ុណ្ណាក៏ដោយក៏ប៉ុន្តែម៉ែខ្ញុំជាប្រពន្ធរបស់ពូក៏គាត់ឈឺចាប់ខ្លាំងណាស់តែពូប្រើកំហឹងវេដំម្ដាយរបស់ខ្ញុំរហូតគាត់រស់នៅមិនបានតែគាត់ទៅចោលពួកខ្ញុំទាំងពីរនេះពេលនេះគាត់ទៅបានសុខហើយពួកឯងមកភ្នំគាត់ធ្វើអីកុំឲ្យម្ដាយរបស់ខ្ញុំនៅវល់វល់នៅទីនេះជប់ហើយពុកថាពុកទៅណាកូនពុកប្រេះទ្រុងស្រាប់ហើយលើហើយបាទហើយលោកពូខ្ញុំគ្មានឪពុកដូចជាលោកពូទេពុកសុំទោសណាកូនណាពុកសុំទោសប្រសិនណាបើលោកពូគឺជាឪពុកមកការរបស់ខ្ញុំបែបនោះចុះថ្ងៃដែលខ្ញុំទៅវិមានរបស់លោកពូនោះហើយអ្វីបានជាលោកពូធ្វើបាបម្ដាយរបស់ខ្ញុំមិនរបស់ស្រីរបស់ខ្ញុំចិត្តពូសាហាវខ្លាក់ណាស់សូម្បីតែសត្វលេរឆានក៏វាចេះស្រឡាញ់កូនវាដែរក៏ប៉ុន្តែលោកពូគឺជាមនុស្សលោកពូសាហាវខ្លាក់ណាស់មែនកន្លងមកខ្ញុំតែតែសួរពុកសួរម៉ែនិងបងស្រីព្រោះតែខ្ញុំចង់មានម្ដាយចង់មានឪពុកបីបាច់ថែរក្សាដូចជាកូនរបស់គេក៏ប៉ុន្តែបើពុកមិនប្រាប់មិនចិត្តផ្ដល់កំណត់ឲ្យខ្ញុំពុកនោះខ្ញុំសុខចិត្តរស់នៅគ្មានឪពុកល្អជាងបាទហើយលោកពូសូមលោកពូអញ្ជើញទៅវិញចុះគ្រួសាររបស់ខ្ញុំមិនស្វាគមន៍របស់លោកពូទេពុកគឺជាមនុស្សអាក្រក់បំផុតនៅក្នុងលោកនេះអ្នកដែលផ្ដោះកំណត់ឲ្យកូនឃើញពន្លឺថ្ងៃឲ្យកូនស្គាល់ភាពលំបាកតែគេមិនចេះទទួលខុសត្រូវចំពោះកូនវាមិនមែនជាមនុស្សទេវាគឺជាសត្វដែលឆានពពកមនុស្សអស់ទីរស់នៅលើផែនដីនេះនៅតែធ្ងន់ទៅណាកូនមែនផែនដីដល់ធំល្បងល្បងគេលែងទទួលស្គាល់មនុស្សបែបនេះហើយពុកយោពុកផែនដីដល់ស្អាតស្អំមួយនេះពោពេញទៅដោយតែមនុស្សតែមានចិត្តធម៌ចិត្តបន់តែប៉ុណ្ណោះនេះហើយពុកជ្រើសរើសខុសអំរេចស្នេហ៍អំរេចជីវិតពុកជឿឲ្យដាក់កូនមើលបានសុខដល់កូនបានសុខកូនចេះថែរក្សាគ្នាមើលខុសត្រូវបងប្អូនឲ្យបានល្អណាស់កូនណាពុកគ្មានវាសនានឹងបានថ្នាក់ថ្នមកូនដូចជាពុកគេស្រីទៀតនោះទេលក្ខណៈបងសុំទោសគ្រប់បែបចាំទាំងអស់
nơi cầm hỗ trợ của bà bóng chụp bộ xong lực lần tôi ở đây mà đi sắp khăn thả chết tôi nâng bàn chụp khí thôi chết đây mà bồn ta lọ cầm ơi áp hót bây chết mình đã ôn chăm bóng bàn thế ôn cái bóng ta rộng chăm bóng ha là kena là kena Mani tak kemacin pipu pokma sống tương nước bực nè ôi nhóm sống tương nước bực nè bực không mơ bực trong tiếng pít nè ôi ta tớ score bực nhóm chưa chắc bết nè bực nhóm ta tôi dọc mình bên tê bên này bậc ta chắc trong mình hệ tiền hai mẹ tê để dây ta con mà bậc chỉ vật mai chỉ vật bậc trong nó bên này mà nè ta đi mẹ tê bố sai chỉ vật cua sao bao chứ chắc bị khai đi tê tất cây mốc tay chắc bị đặt bọc tất bậc nét nati bậc lô star bao chắc ở hai tu bậc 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 bậcខ្ញុំអត់សង្ឃឹមក្នុងជីវិតណាជីវិតពុកម៉ែរបស់ខ្ញុំត្រូវបាត់បង់ចោលខ្ញុំអស់ហើយម៉ែដឹងទេថាពេលនេះកូនឯងកើណាស់
ទៅចោលកូនហើយកូនសុំលើកដៃសំពេលជាតិក្រោយមានបាត់សូមកុំឲ្យគ្រួសាររបស់យើងជួបរឿងអកុសលបែបនេះអីនេះមកកបងខ្ញុំដូចជាអស់កម្លាំងខ្លាំងណាស់ខ្ញុំឃ្លានបាយខ្លាំងណាស់បងចុះបងឃ្លានបាយទេបងកូនចឹងដែរមែនហើយនេះយើងធ្វើដំណើរទៅខាងមុខទៀតបើសិនជាមានផ្ទះអ្នកស្រុកបែបភូមិនៅជិតនេះយ៉ាងលើកដៃសំពះសុំគេណាអូនណាពិតមែនហើយបងតោះប្រយ័ត្នធ្វើដំណើរទៅណាបងណាយេចាស់ណាគេឆោអីកណ្ដាលព្រៃបែបនេះជាមនុស្សឬក៏មួយជាខ្មោចទៅនោះអេនាងលោកប្រនេះលោកប្រហៅខ្ញុំមែនទេណែខ្ញុំមានការងឿងឆ្ងល់ណាស់ចាស់ហេតុអីបានជាកណ្ដាលព្រៃបែរជាមានមនុស្សស្រីអីឆោបែបនេះណែតែខ្ញុំនេះសង្ស័យថានាងមិនមែនជាមនុស្សនាងប្រកាសជាខ្មោចហើយនាងលងបន្លាចខ្ញុំមែនទេហេតុអីក៏លោកគិតថាអញ្ចឹងនេះគ្រាន់តែខ្ញុំអស់កម្លាំងខ្ញុំចង់សម្រាប់នៅទីនេះហេតុអីក៏គិតថាខ្ញុំជាព្រាយបិសាចឬក៏ខ្មោចទៅវិញក៏ប៉ុន្តែពេលដែលខ្ញុំសម្លឹងពីកំពូលភ្នំមកទីនេះគ្មានផ្ទះសម្បែងណាទេទើបខ្ញុំនេះសង្ស័យថានាងគឺជាខ្មោចតាមការពិតនាងគឺជាមនុស្សដូចខ្ញុំដែរទេមែនទេប៉ិនមែនហើយអូនេះលោកមិនលើខ្ញុំនិយាយតបលោកទេអីខ្ញុំសុំទោសណែបើអញ្ចឹងតើនាងទៅណាមកណាដែរចុះហេតុអីបានជាធ្វើដំណើរកណ្ដាលព្រៃបែបនេះប៉ិនមែនហើយបានជាខ្ញុំមកដល់ទីនេះគឺរឿងរ៉ាវក្នុងគ្រួសារជីវិតរបស់ខ្ញុំគឺវែងឆ្ងាយខ្លាំងណាស់បើខ្ញុំនិយាយប្រាប់លោកពេលនេះក៏មិនអស់ដែរសំខាន់ពេលនេះខ្ញុំអស់កម្លាំងខ្ញុំចង់សម្រាប់នៅទីនេះខ្ញុំបានឲ្យប្អូនប្រុសរបស់ខ្ញុំធ្វើដំណើរទៅផ្ទះអ្នកស្រុកអ្នកភូមិដើម្បីសុំទឹកឬក៏ចំណីបន្តិចបន្តួចបានស្គាល់ថានាងនៅមានប្អូនប្រុសម្នាក់ទៀតមែនទេអត់មែនហើយខ្ញុំសុំទោសដែលខ្ញុំធ្វើដំណើរមកខ្ញុំហៅនាងកំពុងតែសម្រាក៏ព្រោះតែខ្ញុំនេះវាមានការងឿងឆ្ងល់មិនបាច់និយាយពីរឿងខ្សែជីវិតក៏បានដែរក៏តែខ្ញុំមើលនៅជីវភាពព្រមទាំងទឹកមុខរបស់នាងក៏ដឹងថានាងនេះប្រកាសជាមនុស្សដែលមានវិបត្តិហើយទើបធ្វើដំណើរកាត់កណ្ដាលព្រៃដោយមិនខ្លាចអ្វីទាំងអស់ហើយនាងឈ្មោះអីដែរខ្ញុំឈ្មោះរក្សារក្សាហើយប្អូនប្រុសនាងឈ្មោះអីដែរប្អូនប្រុសរបស់ខ្ញុំឈ្មោះថាមនីមនីរក្សាខ្ញុំមិនលាក់បាំងទេខ្ញុំឈ្មោះសំណាងណាចាលោកប្រុសសំណាងត្រាស់ហើយឈ្មោះខ្ញុំឈ្មោះសំណាងកើតមកសំណាងរហូតមានទាំងឪពុកមានទាំងម្ដាយមានទាំងប្អូនស្រីសំណាងទាំងការសិក្សាពេលនេះខ្ញុំចេញពីសិក្សាជាមួយលោកគ្រូបាអាចារ្យទេសាប្រមកវិញណាលោកអរខ្លាំងណាស់លោកជីវិតរបស់លោកមានសុភមង្គលមិនដូចជីវិតរបស់ខ្ញុំទេមែនហើយតាមខ្ញុំមើលទៅលោកនោះមិនមែនដូចជាអ្នកស្រុកអ្នកភូមិនៅចិត្តនេះទេត្រាស់ហើយស្រុកភូមិរបស់ខ្ញុំនៅឯចន្ទក្រៀមឯណោះព្រោះណាឆ្ងាយពីទីនេះទៀតបានដល់ផ្ទះសម្បែងរបស់ខ្ញុំអាណែរក្សាពេលដែលខ្ញុំឃើញនាងខ្ញុំហាក់បីដូចជាមាននិស្ស័យពេលដែលខ្ញុំឈរនិយាយជាមួយនឹងនាងនោះធ្វើឲ្យខ្ញុំនេះមិនដឹងទេលោកប្រុសចង់និយាយមានន័យថាយ៉ាងម៉េច
ប្រុសឆាប់ណាយាយមក ខ្ញុំគឺវាខុសផ្លាច់ពីធម្មតា ខុសផ្លាច់យ៉ាងម៉េចទៅគ្រាន់តែឈរនិយាយលេងគ្នាសោះហ្នឹង គឺខ្ញុំអាណិតអ្នករក្សាណា ខ្ញុំអរគុណ គឺមានន័យថាខ្ញុំចង់បានរក្សាមកធ្វើជាគូអាណិតគាត់របស់ខ្ញុំ អាម៉េច តែព្រមរៀបការជាមួយនឹងខ្ញុំទេ សំទោសផង ខ្ញុំពិតជាអាណិតនាងមិត្តពិតមែនណា ហើយបងមកនិយាយពាក្យស្នេហាកំពុងតែខ្ញុំមានទុកអញ្ចឹង គ្រាន់តែបានឃើញភ្លាមមើលនាងអើយបងសាណែអាណិតណែអសតោចិត្តណែព្រមត់ណែពិសី ស្រស់ងើស្មោអូនអើយ
នេះពាក្យសម្ដីដែលរក្សាស្ដីខ្លះតបជាមួយនឹងបងថាអូនរក្សាស្ដាប់ណាស់បងសុំសន្យាជាមួយនឹងរក្សាថាទោះបីជាមេរលំឬក៏ភ្នំរលាយឬក៏សមុទ្រហួតហែងយ៉ាងណាក៏ដោយបងសុំសន្យាថាបងនេះមិនចោលរក្សាទេណាលោកប្រុសបើសិនជាលោកប្រុសស្លាញ់ខ្ញុំពិតប្រាកដមែនលោកប្រុសកុំភ្លេចត្រូវនាំចាស់ទុំចូលស្ដីទៅនឹងខ្ញុំតាមផ្លូវច្បាប់ប្រពៃណីនោះទើបគេហៅថាស្នេហាពិតប្រាកដណាប្រហែលមនុស្សស្រីដែលបងស្រឡាញ់គឺបងផ្ដោតតម្លៃឲ្យគ្រប់គ្រាន់គឺមានចាស់ទុំនំចំណីមានអាចារ្យចៅមហាជាអ្នកចុះស្ដីអូនតាមប្រពៃណីអ្វីដែលសំខាន់នោះគឺប្អូនរបស់អូននេះតដងទឹកមែនទេទឹកមែនហើយចាស់ហើយមិនបងឃើញត្រឡប់មកវិញទេហើយបើយ៉ាងវិញទៀតនោះខ្ញុំចង់ឲ្យលោកប្រុសជួយធ្វើបុណ្យបញ្ជូនឧទ្ទិសកុសលដល់សពម្ដាយខ្ញុំនិងឪពុកខ្ញុំផងបានស្អីថាឪពុកម្ដាយរក្សាបានស្លាប់អស់ហើយមែនទេទឹកមែនហើយមិនអីទេគ្រាន់តែប៉ុណ្ណឹងចេកខ្ញុំធ្លាក់បាត់ហើយអូនឯងក៏បានចេកមួយនឹងហងបងឲ្យមើលខ្ញុំទៅឡើងគៀនភូមិញមានការមួយគាត់ឲ្យចេកហើយខ្ញុំដើរមើលលើឆ្កែដេញផ្លូវចេកធ្លាក់បាត់អូយអូនអើយអូនឈប់សិនអូនឈប់សិនលោកប្រុសគឺជាណានេះឃើញបងស្រីរបស់ខ្ញុំនៅម្នាក់ឯងលោកប្រុសចង់ធ្វើបាបបងស្រីរបស់ខ្ញុំមែនទេណាជប់សិនបងប្រុសជប់សិននេះណាស្ដាប់បងសិនកុំនិយាយពាក្យសម្ដីជាមួយនឹងគាត់អញ្ចឹងគាត់ជាមនុស្សចាស់ណាហើយអូនឯងវិញនេះទឹកលោតដៃលោតជើងទៅបានចេកម៉ាស់ណាត់ផងលើធ្លាក់បាត់តិចអស់បាត់ហើយបងមិនអីទេសំខាន់ឲ្យតែប្អូននោះកុំឲ្យមានរបួសហើយមែនហើយលោកប្រុសនេះហើយជាប្អូនប្រុសរបស់ខ្ញុំឈ្មោះថាមនីអូជាប្អូនប្រុសមែនទេឈ្មោះមនីដែលអូននិយាយនោះហើយណែតាមការពិតទៅគេធំហើយមានកម្លាំងមាំមួនទៀតផងខ្ញុំគិតថាបើសិនជាខ្ញុំផ្ដាំគេឲ្យល្អទៅថ្ងៃអនាគតគេប្រកបជាធំថ្កើងរុងរឿងជាមិនខានទេណាខ្ញុំអរគុណណាស់មនីបាទបងនេះអូនឯងស្ដាប់បងណាបារម្ភម្នាក់ដែលឈរនៅពីមុខយើងនេះគេក៏បានសារភាពថាស្រឡាញ់បងហើយគេនឹងសន្យាថានឹងនាំចាស់ទៅចូលស្ដីទៅដឹងបងតាមផ្លូវច្បាប់ប្រពៃណីខ្មែរយើងមិនអីទេណាបងលោកប្រុសខ្ញុំជឿចិត្តថាលោកប្រុសមិនធ្វើឲ្យបងស្រីរបស់ខ្ញុំហើយនឹងខ្ញុំពិបាកចិត្តទេណាបងណាត្រាហើយបងសុំសន្យាជាមួយនឹងឯងក្នុងនាមដែលជាកូនប្រុសបើសិនជាថ្ងៃក្រោយខ្ញុំធ្វើបាបបងឯងនោះឯងធ្វើអ្វីបងក៏ធ្វើតែចោះដែរក៏ប៉ុន្តែមនុស្សបងនេះមានរឿងអីលោកប្រុសខ្ញុំភ្លេចឲ្យឆឹងភ្លេចអីខ្ញុំចង់និយាយប្រាប់លោកប្រុសឲ្យហើយនិយាយចំហ្មងនិយាយចំខ្ញុំទៅឈិតមនុស្សដែលនិយាយចំហ្នឹងហើយខ្ញុំអត់លាក់លោកប្រុសទៀតទេអត់លាក់ទេនិយាយមកលោកប្រុសក៏ដឹងសំបីតែសម្លៀកបំពាក់ខ្ញុំហើយនឹងបងប្រុសរបស់ខ្ញុំក៏ដឹងថាជីវិតខ្ញុំគឺក្រតួបងដឹងតានិយាយឲ្យចំលហាហ្មងហ្នឹងលហាមទៀតអញ្ចឹងហើយទៅបងអាណិតស្រឡាញ់អូននឹងអីចាហើយថ្ងៃដែលលោកប្រុសចូលស្ដីនៅនឹងខ្ញុំនោះខ្ញុំចង់និយាយប្រាប់លោកប្រុសនឹងតាមត្រង់និយាយមកចោលកុំទៅទាស់ជាមួយបងទេផ្ទះទូចចាខ្ទមចោលផ្ទះទូចោលចង្អៀតចោលប៉ុន្តែអ្វីដែលសំខាន់កុំឲ្យតែចង្អៀតចិនចាហើយក្នុងផ្ទះខ្ញុំនឹងអត់អង្គទេបើសិនជាលោកប្រុសចូលស្ដីនៅនឹងខ្ញុំដាក់អង្គពី3បាវមកមុនផងឲ្យលោកប្រុសថាម៉េចមុននឹងបងចូលដណ្ដឹងអូននេះឲ្យបងដាក់អង្គពី3បាវញ៉ាំអង្គមកមុនមកមិនអីទេគ្រាន់តែអង្គពី3បាវនោះដឹករົບប្រទេសក៏បានដែរព្រោះថាបងគឺជាកូនមហាសេដ្ឋីណាខ្ញុំចង់ឲ្យដាក់អង្គមកមុននឹងខ្លាចភ្ញៀវខាងលោកប្រុសនឹងអត់មានអីហូបអូអញ្ចឹងហ៎ចាបាទតែប៉ុណ្្នឹងទេមួយទៀតនៅទៀតនៅមានទៀតដាក់មកហូបដាក់និយាយទៅដាក់មកគ្រឿងមកទាំងអស់ហ្មងហូបទឹកត្រីវិជែងអំបិលដាក់មកតែខ្ញុំអត់ហ្មងដាក់អស់ហ្មងចាណែ
មិនអីទេសំណាអូនស្នាប៉ុណ្ណឹងបងមិនខ្វះទេណាព្រោះថាក្នុងវិមានរបស់បងនោះមិនខ្វះទេអ្នកបំរើទ្រព្យសម្បត្តិស្រូវអង្គឬក៏ដីធ្លីបងមិនខ្វះទេអ្វីដែលសំខាន់នោះគឺបងមិនទុកឲ្យអូនទាំងពីរនេះរស់នៅទីព្រៃនេះទៀតទេគឺបងសម្រេចចិត្តហើយថានឹងយកអូនទៅក្នុងវិមានរបស់បងហើយយើងនឹងរៀបការនៅទីនោះតែម្ដងចំណែកនេះបងនឹងឲ្យគេសិក្សាបន្តពេលដែលគេចេះហើយនោះគេនៅបម្រើការទៅជាមួយនឹងបងនៅទីនោះតែម្ដងណាអូន ប៉ាមែនហើយ ខ្ញុំពិតជាអរគុណបងខ្លាំងណាស់បងមុននឹងក្រោយដល់ហៅបងថ្លៃតែម្ដងទៅ ហៅបងថ្លៃក៏ប៉ុន្តែបងអត់សូវទំលាប់ពេលដែលហៅបងថ្លៃចឹងបងនៅវាអៀន បងនៅពេលដែលការបងខ្ញុំចង់បានកាអាវថ្មីមិនអីទេកាអាវថ្មីបងនឹងឲ្យអ្នកបម្រើព្រមទាំងឪពុកម្ដាយបងនេះនឹងតុបតែងអូនឲ្យដូចជាបងចឹងដែរណា ខ្ញុំអរគុណណាស់បានហើយពេលនេះខ្ញុំចង់ទៅមើលផ្លូវឪពុកម្ដាយរបស់ខ្ញុំ ប្រាហើយតលាគាត់ជាលើកចុងក្រោយទៅមិនមែនជាលើកចុងក្រោយទេគ្រាន់តែតលាគាត់សិនទៅពេលដែលយើងរៀបការហើយនោះបងនឹងមកធ្វើបុណ្យទីនេះឲ្យអតិកធមតែម្ដងណារឿងអមរេចស្នេហ៍អមរេចជីវិតដែលសម្ដែងដោយក្រុមសិល្បៈល្ខោនមិនសាក់ពលរដ្ឋសវឿនសាកំពុងស្ពឺនៅសន្និបាតថាចាប់ដោយបរិបូរខ្ញុំបាទក៏សូមថ្លែងអំណរអគុណយ៉ាងជ្រាលជ្រៅដល់ពុកម៉ែមីងអំពូដែលជាទស្សនិកជនទាំងអស់ដែលចំណាយពេលវេលាដ៏មានតម្លៃគាំទ្រនៅក្រុមសិល្បៈរបស់យើងខ្ញុំដើម្បីតបស្នងនៅការចំណាយពេលដ៏មានតម្លៃរបស់ពុកម៉ែមីងអំពូដែលជាទស្សនិកជន